បាទអញ្ញាតគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទបាទសូមលើកនៅអត្ថបទព័ត៌មានបន្តផ្លែកដ៏ហួសចិត្តមួយបាទតាក់ទងនឹងបាទសាស្ត្រចារចាម្នាក់ហ្នឹងបាទពេលសិស្សកំពុងតែចោះឈ្មោះរៀនបាយជាលួចថតពីខាងក្រោមបាទឥឡូវនេះបែកធ្លាយបាទសិស្សប្តឹងទៅឲ្យប៉ូលីសហើយហើយធ្វើដល់គ្រូបង្រៀនគេហើយមិនក៏ថោកទេម្លេះបានលួចថតគេនៅខាងក្រោមសពុនអញ្ចឹងបាទបាទអញ្ចឹងប្រិមិត្តមកតាមដានអត្ថបទទាំងអស់គ្នាថាតើរឿងនេះកើតឡើងនៅឯណាដែរពិតជាថោកខ្លាំងណាស់បាទគ្រូបង្រៀនម្នាក់ហ្នឹងធ្វើអំពើថោកទេបំផុតដោយដាក់ទូរស័ព្ទក្បែរតុដើម្បីលួចថតវីដេអូមើលគ្រឿងក្នុងរបស់សិស្សស្រីស្រីដែលចូលមកចោះឈ្មោះបាទចូលរៀនបាទនៅប្រទេសថៃបាទប្រិយមិត្តអ្នកស្ដាប់គឺកើតនៅប្រទេសថៃប៉ូលីសនៅក្នុងខេត្តឈៀងមៃកាលពីថ្ងៃច័ន្ទបានទទួលដីកាចាប់ខ្លួនសាស្ត្រាចារ្យម្នាក់ពីបទចោទប្រកាន់លួចប្រើប្រាស់ iPad ដើម្បីថតវីដេអូផ្នែកខាងក្រោមសម្ពុតរបស់ស្រីស្រីរបស់ខ្លួនលោកសាស្ត្រាចារ្យចាដេតបាទធីឆាឆៃបាទជាសាស្ត្រាចារ្យផ្នែកភាសាថៃនៅសាកលវិទ្យាល័យឈៀងម៉ៃត្រូវបានចោទប្រកាន់ពីបទប្រើប្រាស់កុំព្យូទ័រ iPad ដើម្បីលួចថតវីដេអូលើគេខ្មាស់បន្ទាប់ពីនិស្សិតស្រី3នាក់បានមកដាក់ពាក្យបណ្ដឹងកាលពីថ្ងៃសុក្រនៅប៉ោះប៉ូលីសពូពីងរាឆាវ៉េតនិស្សិតស្រីរងគ្រោះទាំងនោះបានប្រាប់ប៉ូលីសថាចាដេតបានចុចប៊ូតុងចាប់ផ្ដើមថតពីកាមេរ៉ាមុខរបស់ iPad របស់គាត់បន្ទាប់មកដាក់វាផ្ងានៅលើបាទកំរាលក្បែរតុរបស់គាត់ខណៈដែលនិស្សិតស្រីស្រីចូលមកចោះឈ្មោះចូលសិក្សាប៉ូលីសនិយាយថានិស្សិតទាំងនោះបាទបានចាប់ផ្ដើមមានការសង្ស័យទៅលើចាដេតចាប់តាំងពីខែសីហាមកម្លេះប៉ុន្តែទើបតែប្រមូលបានផុសតាងកាលពីថ្ងៃសុក្របន្ទាប់ពីពួកគេមានឱកាសបាទឆក់បានថេប្លេតពីគាត់នឹងបានប្រគល់ទៅឲ្យក្រុមប្រឹក្សាពិបាលរបស់សាកលវិទ្យាល័យក្រុមប្រឹក្សាពិបាលបន្ទាប់មកបានប្រគល់ថេប្លេតដែលផ្ទុកវីដេអូឃ្លីបត្រូវបានចោទប្រកាន់ទៅឲ្យប៉ូលីសចាដេតត្រូវប្រឈមមុខនឹងការចោទប្រកាន់បាទពាក់ព័ន្ធជាមួយនឹងក្មេងស្រីអនិច្ចជនអាយុជាង15ឆ្នាំប្រសិនបើរកឃើញថាមានកំហុសគាត់នឹងអាចប្រឈមមុខជាប់ពន្ធនាគាររហូតដល់ទៅ10ឆ្នាំបាទនិងផាកពិន័យចំនួនបាទ 20,000 បាតផងដែរលោកវរៈសនីត្រីធារ៉ាពូលអ៊ីនធារ៉ាលីបអនុប្រធានស្នងការរងនគរបាលខេត្តបានមានប្រសាសន៍ឲ្យដឹងថាកន្លែងលាក់ខ្លួនរបស់ចាដេតមិនត្រូវបានគេដឹងនោះទេអញ្ញាធោជឿជាក់ថាគាត់បានភេសខ្លួនទៅស្រុកកំណើតរបស់គាត់នៅខេត្តឡាំផាងបាទទៅបាត់ហើយនេះតាក់ទងនឹងសាស្ត្រាចារ្យមួយរូបបាននៅប្រទេសថៃឯណោះបាទមានកំណត់ថោកទាបអញ្ចឹងបាទដាក់ iPad ហ្នឹងលួចថតពីខាងក្រោមតក់មកបាទបាទនេះជាគំរូអាក្រក់បាទសូមជាប់នៅអត្ថបទនេះបាទមានកំហុសឆ្គងណាបាទសូមអភ័យទោសផង